ស្ដីបងប្អូនទាំងគ្នាថ្ងៃនេះយើងវិលមកជួបគ្នាសាជាថ្មីនៅលំហាត់ ADN ទី4អញ្ចឹងលំហាត់ ADN ទី4មូលគីល ADN 1មានប្រវែង 0.51 មីក្រូម៉ែត្រនិងនៃគ្នាទីប្រភេទ Garmin ស្មើនឹង250ក៏កេដានីចំនួននៃគ្នាទីទី1ក្នុងមូលគីល ADN ខកេដានីចំនួនមូលគីលសរុបរបស់ ADNនៅគ្នាទី1មានម៉ាស់មូលេគុលជាមធ្យម300ណាកាបូនអញ្ចឹងគេឲ្យនៅគ្នាទី1មានម៉ាស់មូលេគុលជាមធ្យម300ណាកាបូនអញ្ចឹងលំហាត់ដែលគេឲ្យរកគឺចំនួនគ្នាទី1ហ្នឹងចំនួនម៉ាស់មូលេគុលសរុបរបស់ ADN ខ្ញុំសូមតែចំណាយចំណាយគណនីចំនួននៅគ្នាទី1ក្នុងមូលេគុល ADN អញ្ចឹងមុននឹងយើងគណនាបានជាងសមរាប់បំរាប់មូលគីល ADN មានប្រវែងអញ្ចឹងបើយើងតាំងដល់ L ស្មើនឹង 0.51 មីក្រូម៉ែត្រដែរមានគ្នាទីតដែរការនេះការនេះយើងតាំងឲ្យសតវេយើងស្មើនឹង250អញ្ចឹងដើម្បីរកចំនួននៃគ្នាទីតនីមួយៗយើងត្រូវតាមគូកាបេងបាសតើតាមគូកាបេងបាសយើងត្រូវស្គាល់ M សិនដើម្បីយើងរកនៃគ្នាទីត A ឬ T ឃើញអញ្ចឹងករណីនេះគេប្រាប់ប្រវែងអញ្ចឹងដើម្បីរកនៅគ្នាទីត M ឃើញលើតាតែយើងរកតាមប្រវែងនេះបាត់ឃើញនៅគ្នាទីត M សរុបយើងមិនសុំតារកតាមប្រវែងសិនដើម្បីយើងរក M សរុបអញ្ចឹងយើងពូនដល់ចន្លោះពីនៅគ្នាទីត1ដល់នៅគ្នាទីត1ទៀតមានប្រវែង 0.34 ណានម៉ែត្រអញ្ចឹងយើងបានអានស្មើនឹង M 2ប៉ុណ្ណឹង 0.34 ណានម៉ែត្រអញ្ចឹងយើងស្គាល់អានឡើងកាលនេះយើងចង់រកអឹមរកអឹមសរុបទៅអីរកអឹមសរុបដើម្បីរកអាននឹងពេលអញ្ចឹងយើងទីរកអឹមមកបើយើងទីរកអឹមអញ្ចឹងយើងបោះមេគុណ2ម្ខាងនេះ2នៅផលចែកបោះទៅបានផលគុណអញ្ចឹងបាន 2L ចែកនឹង 0.34 ណានម៉ែត្រអញ្ចឹងយើងទីមកអាប៉ុណ្ណឹងអញ្ចឹងយើងមើល L ប៉ុន្តែគណៈនេះវាជាណានម៉ែត្រហើយ L របស់យើងគេឲ្យមកគឺគណៈជាមីក្រូម៉ែត្រអញ្ចឹងតែបុគ្គបត់នេះគឺមួយអញ្ចឹងអានេះទៅជាឡងគឺដាក់កលើពណ៌នេះទៅពណ៌ទៅអញ្ចឹងយើងចាំទៅមួយដែរណានម៉ែត្រស្មើនឹង10សេគុណដល់វិញមីក្រូម៉ែត្រអញ្ចឹងបើយើងចង់បង្វែកមកណានម៉ែត្រវិញអញ្ចឹងយើងគ្រាន់តែដាក់យើងបែកអានេះអាណាអាមីក្រូម៉ែត្រនេះមកណានម៉ែត្រអញ្ចឹងយើងបាន10សេគុណ3ណានម៉ែត្រអញ្ចឹងដោយសារតែមួយណានម៉ែត្រស្មើនឹង10សេគុណ13មីក្រូម៉ែត្រអញ្ចឹងយើងបោះ10សេគុណ13មកខាងណានម៉ែត្រទៅវាបានណានម៉ែត្រលើ10សេគុណ13អញ្ចឹងយើងបោះ10សេគុណ13ឡើងលើបាន10សេគុណ3ណានម៉ែត្រអញ្ចឹងស្មើនឹង1មីក្រូម៉ែត្រអញ្ចឹងយើងអាចដាក់អញ្ចឹងបានអញ្ចឹងសម្រាប់តទៅទៀតអញ្ចឹងតែ1មីអញ្ចឹងតែតែរបស់យើង1មីក្រូម៉ែត្រស្មើនឹង 10.13 ណានម៉ែត្រអញ្ចឹងបើយើងនេះទៅបាននិយាយយើងនិយាយត្រង់បែបមកនៅ L ស្មើនឹង 0.51 គឺនៅ 10.3 ណានម៉ែត្រយើងគុណទៅបាន510ណានម៉ែត្រអញ្ចឹងដល់ពេលយើងគុណ L
្នាតគិតជាអនាម័យទៅយើងអាចសម្គាល់ថានេះចំចឹងតើគិតជានឹងផលិតទៀតយើងបន្តទៀតអញ្ចឹងតាមស្មានពី2គុណកលត្រូវយើង500ដុល្លារចែកនឹង 0.34 អញ្ចឹងចែកមកបាន 3,000 ដុល្លារទៀតអញ្ចឹងយើងស្គាល់អមអញ្ចឹងតាមពួកកម្មវិធីបាទអាចជាប់ទេសេជាប់សេជាប់នឹងសេនោមតែស្មើទេសេស្មើនឹងសេអញ្ចឹងយើងបានអីគេអមលើ2ស្មើនឹង A បូកសេប៉ុន្តែសេរបស់យើងស្មើនឹងសេស្មើនឹង250អញ្ចឹងយើងចង់ទីញតែរក A ហើយអញ្ចឹងយើងអាចទីញរក A ឃើញហើយ A ស្មើនឹងអមលើ2ដកសេអញ្ចឹងបោះដែរc ឬក៏ c មកខាងណាមកបាន m ឬ2ដក c ប៉ុន្តែ c ស្មើ c យ៉ាងនេះចំនួននេះមកយ៉ាងនេះយក m យើង3000ចែក2ដកនឹង250យ៉ាងស្មើណា1250នេះគ្នាទៀតអញ្ចឹងយើងឆ្លើយមកដូចនេះនេះគ្នាទៀតប្រភេទមួយមួយគឺ a ស្មើ t ស្មើណា1250នេះគ្នាទៀត c ស្មើ c ស្មើណា250នៅគ្នាទៀតអញ្ចឹងសំណួរក៏យើងប្រុសឃើញហើយអញ្ចឹងយើងមានសំណួរខកខកគណនាចំនួនមូលគេសរុបបានអត់ចំណាយចំណាយខកគណនាចំនួនមូលគេសរុបបានអត់អញ្ចឹងយើងពូលមកយើងពូលតាមនេះក៏បានយើងពូលតាមនេះក៏បានអញ្ចឹងដល់នេះគ្នាទៀតមួយមានមូលគេជាមធ្យម300ក្បាលអញ្ចឹងយើងបានពេអញ្ចឹងពេតាំងជាមូលគេសរុបបានអត់អញ្ចឹងស្មើនឹងអមគុណ300អញ្ចឹងអមយើងសរុបឃើញណា3000នេះ3000គុណ300មកយើងគុណតែមានគុណនេះ3.39អញ្ចឹងសូន្យវាអានេះ3ដង2ដងអញ្ចឹងបាន05ដងអញ្ចឹងយើងអាចសេថា19គុណ105ឆ្នាំកាបងឥឡូវឆ្លៃដូចនេះចំនួនបានមូលគេត្រូវបានដែរអានគេពេលស្មើនឹង9គុណ105ឆ្នាំកាបងអូខេឥឡូវលំហាត់អានអានយើងកែចាប់ហើយសូមអរគុណចំពោះការសាសនាជួបគ្នានៅវីដេអូក្រោយសូមអរគុណសូមជម្រាបលា